ព្រោះមកទៀតយើងបានចែកភេកកាត់ក្បាលកាត់ទំហំអញ្ចឹងយើងអត់ភេកទាំងមូលហ្នឹងអត់អាចដាក់ចូលគ្នាឬក៏គេហៅថាភេកណាជន់ជន់នេះយើងអត់ធ្វើឡើងវិញទេយើងអត់កូពីកូដទេយើងកាត់វាដាក់ក្បាលគឺអញ្ចឹងងាយស្រួលការកែPlease start me. I mean, you're trying to upgrade. Upgrade Mac OS for longer, upon one configure, update RAM, you know what could you when you start down from that? Yeah, I mean. Okay, maintain the group page them off.ក្បាលដូចគ្នាឆ្វេងដូចគ្នាមេនយូដូចគ្នាខុសតែខាងស្ដាំនេះទេវាខុសគ្នាទៅតាមប្រភេទរបស់មេនយូអញ្ចឹងយើងកាត់តែឆ្វេងចេញមួយកាត់ក្បាលចេញមួយទុកតែខាងនេះអញ្ចឹងមែនតើទៅ index របស់យើងអា home ហ្នឹងវាចេញថាវាសម្រាប់បង្ហាញព័ត៌មានទូទៅក្នុងនេះឧទាហរណ៍ថាមានប្រមាណផុសមានប្រមាណ slide show ឬក៏មានប្រមាណ menu មកអីហ្នឹងវាបង្ហាញក្នុង home page នេះតែមិនអា index home page នេះគឺ page ទូទៅអត់មាន page បដោះឆេងមកធ្វើទៀតទេប៉ុន្តែដោយសារខ្ញុំឲ្យ test មើលឲ្យដឹងថា insert កែនៅក្នុងតាបេះមិនខ្មិចឥឡូវយើងចាប់ផ្ដើមកាត់ចេញគេអញ្ចឹងឥឡូវនេះយើងអាចហៅវាថា header មួយទៅអានេះយើងអាចដាក់ left menu មួយទៅអានេះមួយទៅហីមែនតើអាចឆេញ password នេះនៅក្នុង page change password នៅក្នុង page ហ្នឹងទេអញ្ចឹង copy មួយទៀតអានេះដាក់ថា change password change email change password មកនេះ change email មកនេះនៅ change email និង change password នៅខាងនេះពីអញ្ចឹងចូលទៅ index index របស់យើងគឺមែនតើ index គឺមានទាំងអស់ខ្ញុំ copy ឲ្យ index message លុកចេញ session ទុកដោយសារ session តែ call session គឺឲ្យ log in វិញណា L នេះដូចជាចាំបាច់ទេហើយ button ពួកឯងហ្នឹងអត់ប្រើដែរមកលុកអស់ពេកអញ្ចឹង dashboard ទៅទេមកហើយកន្លែងចាប់ពីកលំ9នេះអត់មានទាំងអស់នេះមាននេះគេបិទ form មិនសិនជាងគាត់ដាក់ចោល dashboard ទៅយើង design ពីក្រោយគេចឹងគេចូល index នេះពេលចោលទៅនេះឥឡូវយើងចាប់ដាក់កាត់ filenew file មួយមកខ្ញុំលុបចេញមានកូដ PHP ដែរហ្នឹងឬក៏មើលរបស់យើងដែរខ្ញុំទៅកាត់ហើយណាមែនតើទៅចាប់ពី HTML ហ្នឹងមកគឺដូចគ្នាទាំងអស់និយាយចឹងមកទៅពីធំនេះធំបិទ head នេះឬក៏ជប់ជប់ទៅចឹងគាត់មើលពេកយើងកាត់នេះចេញមកទឹកធំ body ស្នុកមើលតិចនេះកាត់មកយើងដាក់ include file យើងឈ្មោះឲ្យកន្លែងនៅដាក់ឈ្មោះថា include web ឬក៏នឹងឲ្យ web header ចុះ .php នេះសេវមកហើយអា file របស់យើងនេះសេវដាក់ឈ្មោះនឹងដែរមក web underscore header .php ដាក់ក្នុង admin នឹងមួយគ្នានឹងឲ្យសេវទៅហើយមើលកូដមើលកូដ HTML មិនបាច់បើក PHP ដាក់ពាក្យប្រឹងទៅបានទេអូខេអញ្ចឹង web header យើងគឺយើង include ដាក់ក្នុងនេះវាចំណេញយើង save file នេះអញ្ចឹងពេលយើងត្រូវការ include
JS ឬក៏ Java Bootstrap CI បន្ថែមយើងទៅសេធំ file មកដូរតាមទៅអស់ហ่ะ page ណាដែល include វានឹងអានេះមួយទៀតនេះអា column 12នេះអានេះគឺយើង include មួយទៀតមកខ្ញុំដាក់ថា dashboard header .php ខ្ញុំបង្កើត file មួយមកថាចូលមកបើវិញសិនវាជា HTML ដាក់ HTML ចូលមកបើសិនវាជា PHP បងបិទ PHP សំធ្វើមកអានេះ dashboard header អូខេខ្ញុំមាន dashboard header មួយកូដប៉ុណ្ណេះwhat header យើងកូដប៉ុណ្ណេះតោះមកទៀត menu នេះ menu រូប UL នេះចាក់វាធ្វើនឹងមកយើងទុកអាក្លឹម312ដែរស្នុកមើលកុំឲ្យពិបាកបើក file ធម្មតានិយាយ include នេះដាក់ថា less menu.php save ទៅកាត់ file មួយទៀតមកless menu.php អេប៉ុណ្ណឹងមកនេះអញ្ចឹង less menu.php នេះ link ទៅណាខ្លះមាន check email អញ្ចឹងយើងដាក់ a មក address ស្មើនឹង check email អញ្ចឹង chain_email.php ហើយ chain password អូខេអញ្ចឹងយើងធ្វើលើអានេះធ្វើលើ index ដូចតែ index យើងកាត់បានកាត់ត្រឹមត្រូវអស់ហើយតែមើល index អេចឹង chain password chain email chain password log out អញ្ចឹងចុច chain email មកបាត់គេលេបបានមូលហេតុអីមូលហេតុយើងបានរៀបចំកែ menu កែនេះនៅក្នុងតែ page index ចឹងពេលចុចបាត់គឺវាដូរទៅ chain file email ហ៎ចឹងពេលចូល chain email យើងត្រូវបានធ្វើនឹងហ្នឹងនេះបែកមួយទៀតជាមួយ chain password អូខេដូចគ្នាចឹងចឹងកន្លែងនេះចង់បញ្ជាក់ថាបើយើងប្រើលក្ខណៈកាត់ឲ្យ include យកមកដាក់វាចំណេញចំណេញយ៉ាងម៉េចចឹងបើសិនជាខ្ញុំធ្វើលើបើមាន50 menu ខាងនេះឧទាហរណ៍យើងបានរៀបចំ link ស្អាតហើយចឹងបានចូល page មួយទៀតអត់មានទេត្រូវ copy យកមកដាក់ដែរដូចគ្នាចឹងគេមិនដែរធ្វើចឹងទេអញ្ចឹងយើងបានធ្វើលើ index មួយហើយកាត់3 4កង់ចេញពីគ្នាឥឡូវយើងទៅកាត់ក្នុង file បន្ទាប់ chain email មុននេះប៉ុននេះគេអាពីខាងនេះមកដល់បាត់ head មកយើងលុបចេញទៅធ្វើដូច head ធ្វើដូចជា index នេះអញ្ចឹង include វាចូលមកបានថាអា file ហ្នឹង link ទៅគ្រប់កន្លែង page ណាដែលចង់ link វាផ្សេងចូលជាមកនេះចឹង refresh មកចឹងចូល check email មកដដែលនេះគេកែតទៀតនេះអា link គ្រប់នេះកាត់ចេញវា include left menu ហើយឥឡូវនេះលុបជាមួយដែរ include ចូលមកវិញ save មកអញ្ចឹងតដែរទាំងអស់អីអញ្ចឹង email អាចប្រើអា chain password chain email បានអា code ហ្នឹងនេះនេះ code ហ្នឹងមកកណាប់នេះនេះ left menu អីអញ្ចឹងយើងចង់ថែមចង់ថែមយើង copy ថែមទៀតមកឥឡូវយើងថែមនេះដាក់ថា menu manager នេះកន្លែងក្នុង menu មានអីគេមាន add menuអីមែនយូរចាស់ហ្នឹងត្រូវនេះ management menu
ចឹងមួយបញ្ចូលមួយទៀតគ្រប់គ្រងអាចលុបអាចកែអាចធ្វើអីទៅចឹងអានេះយើងស្ពាន់បកកាលខ្ញុំកាត់ file មួយគឺ add menu នេះmenu menu ចឹងមកតែនេះមើល refresh មកវិញនេះ check email refresh patch មកដូរតាម at time មកឃើញហើយពេលយើងចូលទៅ index នេះក៏វាដូរតាមដែរប៉ុន្តែចូលមក check password អត់ដូរតាមមកហេតុអី check password ប្រហែលកាត់ចេញអញ្ចឹងទៅ check email check password នេះទៀតមកនេះកន្លែងនេះលុបចេញយកតាម check email មកនេះ header 1ដាក់ support header 1ទៀតមកហើយនឹង list លេខ menu នេះលុបចេញខាសចូលមកអញ្ចឹងយើងចូល password មកវាយកតាមអា menu មក file បន្តិចទៀតដែលយើងបាន include ទុកនេះលេខ menu នេះចូលសម្រាប់ប្រយោជន៍របស់ include វិញ្ញាណអញ្ចឹងនេះអត់មាន home ចុចលើ link មួយដើម្បីមក home មួយមកតែមើលដាច់ចឹងចង់កែអញ្ចឹងនៅក្នុងណា file នៅក្នុង dashboard header ឃើញជួយ dashboard header មកយើងថែម link ក្នុងនេះមក ahrefs ស្មើនឹង file បិទវិញទៅសើមកចុចផាច់មកនេះ index ទេជាង menu ថា change email ក្តារទាំងអស់ទេគេដូរតែមួយ link ដូរទៅតាមទាំងអស់ change password ណា log out ចេញអា add menu នេះអត់ទាន់ធ្វើចុចទៅវា error ហើយខ្ញុំ home មួយនេះជាសម្រាប់ប្រយោជន៍បើសិនជាមាន footer កាត់ footer ដាក់ដូចគ្នាជាងទៀតមកតែនេះជួយធ្វើណាយើងធ្វើសាមញ្ញសាមញ្ញលឿនឆាប់បានព្រោះ